សមត្ថកិច្ចឡោមព័ទ្ធអគារសំណង់ចាប់បានបរិសុទ្ធបញ្ញាដិតប្រពន្ធហើយរត់ទៅពួនសងំលាក់ខ្លួននៅទីនោះបងប្អូនជាទីគោរពរាប់អានបរិសុទ្ធម្នាក់នៅពេលថ្មីៗនេះបានបញ្ញាដិតប្រពន្ធរបស់ខ្លួនបើបណ្ដាលឲ្យរងរបួសជាទម្ងន់ហើយករណីនេះបានរត់គេចខ្លួនបើបំពួនកាយ មិនដឹងទៅណាប៉ុន្តែនៅពេលដែលសមត្ថកិច្ចតាមរកឃើញបែរជារត់រកឃើញកំពុងតែលាក់ខ្លួនបំពួនកាយនៅកន្លែងបាទសំណងមួយកន្លែងសមត្ថកិច្ចនៃខេត្តប្រសេះអនុនៅរសៀលថ្ងៃទី20ខែមិថុនាឆ្នាំ2021នេះបានប្រើប្រាស់ប្រតិបត្តិការឡោមព័ទ្ធបាទអគារសំណងមួយកន្លែងហើយចាប់បានបរិសុទ្ធម្នាក់ដែលបានបញ្ញាដិតប្រពន្ធរបស់ខ្លួនឲ្យរងរបួសនិងរត់គេចខ្លួនបាត់ស្រមោលនោះ ករណីអំពើហិង្សានៅក្នុងករណីបាញ់បោះនេះនៅក្នុងប្រតិបត្តិការស្រាវជ្រាវនិងរុករោចំណាយពេលជិត20ម៉ោងនេះសមត្ថកិច្ចបានរកឃើញជនសង្ស័យទៅពួនសងំលាក់ខ្លួននៅក្នុងអគារសំណង់មួយកន្លែងដែលម្ចាស់ទុកចោលនៅក្បែរបាទសៀងហៃនៃម៉ោង11:45នាទីបាទព្រឹកថ្ងៃទី20ខែមិថុនានេះ ក្រោយពីគាត់ខ្លួនសមត្ថកិច្ចបាននាំខ្លួនជនសង្ស័យទៅស្នងការដ្ឋាននគរបាលខេត្តប្រសេះអនុដើម្បីធ្វើការសួរនាំនិងចាត់ការទៅតាមនីតិវិធីនៃច្បាប់ជាធរមានសូមរំលឹកថាស្ត្រីម្នាក់ដែលត្រូវបានបរិសុទ្ធអាចិតជាប្តីបានលបលួចបាញ់បានចំដើមទ្រូងបានខាងឆ្វេងមួយក្រុមបានដាល់ឲ្យរងរបួសធ្ងន់រួចក៏បញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យ បាននៃរាជធានីភ្នំពេញកាលពីវេលាម៉ោង15:21នាទីថ្ងៃទី15ខែមិថុនាឆ្នាំ2021នៅចំណុចភូមិ2សង្កាត់លេខ4បាទក្រុងប្រសេះអនុនៃខេត្តប្រសេះអនុបុរសដែលជាជនសង្ស័យខាងលើមានឈ្មោះថាបាជាសុវណ្ណរាអាយុ33ឆ្នាំមុខរបរមិនពិតប្រាកដ មានទីលំនៅនៅភូមិ2សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុបានរត់គេចខ្លួនក្រោយពីធ្វើសកម្មភាពសមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យបានធ្វើសកម្មភាពដោយប្រើប្រាស់អាវុធខ្លីចំនួន1ដើមមិនស្គាល់ម៉ាស់និងបានបាញ់ជនរងគ្រោះឈ្មោះបាទថងសុភាពបាទមុខរបស់អាជីវករដោយសារតែជនរងគ្រោះហ្នឹងឯងនិងជនសង្ស័យមានទំនាស់នឹងគ្នាគណៈដែលភាគីទាំងពីរ បានអ្នកទៅតែលែងលះគ្នាហើយបើមូលហេតុគឺជនសង្ស័យបើជាអ្នកញៀនថ្នាំចេះតែរោគរឿងប្រពន្ធរាល់ថ្ងៃទៅប្រពន្ធនឹងសម្រេចចិត្តលែងលះតែមុននឹងលែងលះបើជនសង្ស័យបានគំរាមជនរងគ្រោះថាបើហ៊ានតែលែងលះលុះត្រាតែខ្លួនបាទស្លាប់សិននេះបើសិនជាដូច្នោះមែនបើខ្លួននឹងតាមរហូតដល់ទីបញ្ចប់បើតាមរយៈសមត្ថកិច្ច បាទជន់នងគ្រូបានលែងលះគ្នាប្រហែលជាមួយខែតែក្នុងអំឡុងពេលលែងលះគ្នានោះជន់សង្ស័យបានចងគំនុំជាមួយនឹងជន់រងគ្រូរហូតចេះតែមកអុកលុកគំរាមកំហែងជន់រងគ្រូលួចមកដល់ថ្ងៃកើតហេតុបាទជន់សង្ស័យក៏បានបាទមកជួបកូនតែកូនមិនព្រមជួបហើយធ្វើឲ្យជន់សង្ស័យនឹងខឹងក៏ត្រឡប់ទៅវិញតែមុននឹងបាទទៅវិញក៏បានបោះពាក្យសម្ដីថា ថ្ងៃនឹងខ្លួននឹងមកប្រដៅប្រពន្ធឲ្យស្គាល់ខ្លួនម្ដងនឹងចង់ជួបមុខកូនបាទជាលើកចុងក្រោយហើយក៏មានករណីបាញ់ប្រហារបើកើតឡើងនៅក្នុងផ្ទះជនរងគ្រោះតែម្ដងដោយសារតែបញ្ហានេះធ្វើឲ្យមានករណីភ្ញាក់ផ្អើលនិងព្រួយបារម្ភយ៉ាងខ្លាំងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like